OK សួស្តីទាំងអស់គ្នាហ្នឹងហើយអឺថ្ងៃនេះខ្ញុំមកនិយាយពីរបៀបនៃការយក top fan code នៅក្នុង GX mobile ហ្នឹងហើយសម្រាប់ដល់បាក់ណាហ្នឹងខ្ញុំជឿថាមានអ្នកទាំងអស់គ្នាមួយចំនួនធំក៏ដឹងមួយចំនួនតូចក៏ដឹងដែរអពិតរបៀបនៃការយកមិនជាពិបាកទេតែអ្វីដែលសំខាន់ជាងគេតែយើងព្យាយាមយកវាអត់ហ្នឹងថាប៉ុណ្្នឹងឯង OK ឥឡូវយើងចូលមកមើលក្នុង page វាអឺនេះគឺជា page ផ្លូវការរបស់ Games of 10 Pack ណាអឺវាទៅមកដល់ប្រហែលជា24ម៉ោងតែពិតខ្ញុំត្រូវធ្វើតាំងពីដំបូងដំបូងតែខ្ញុំរវល់ពេកខ្ញុំមិនសូវបានធ្វើអញ្ចឹងដើម្បីទទួលបានកូដនេះទី1នេះវាដាក់ប្រាប់យើងណា Top Fan Top Fan នៅក្នុង page អញ្ចឹងធ្វើមិនដើម្បីបាន Top Fan តាមពិតដើម្បីបាន Top Fan មានជាពិបាកអីអ្នកទាំងអស់គ្នាមូលហេតុខ្ញុំថាជាពិបាកតើអ្នកទាំងអស់គ្នាចូលមកចុច like page នេះចូលជាមួយធ្វើការ share ឬមើលវីដេអូខ្លះខ្លះតាមប្រហែលជាមួយអាទិត្យចុះហ្នឹងហើយអ្នកទាំងអស់គ្នានឹងទទួលបាន top fan ហើយហ្នឹងណានឹងរបៀបនៃការយក top fan ហើយបន្តមកទៀតដើម្បីទទួលបាននៅ event មួយនេះវាមានឲ្យយើងដាក់ដូចជា1 2 3 3លក្ខខណ្ឌណាទី1យើងជា top fan នៅក្នុង page ហ្នឹងហើយមកយើងអាចចុចមើលតើខ្ញុំមានខមមិនរបស់ខ្ញុំដែរនេះខ្ញុំខមមិនឃើញឃើញរបស់ខ្ញុំឯង top fan ឯនេះឃើញឯង top fan ហ្នឹងហើយហើយទី2គឺនេះយើងត្រូវ share នេះវាឲ្យយើង share ផុសរួមជាមួយនឹងការ attach with the hero game picture នេះដូចខ្ញុំធ្វើនេះគឺយើងថតរូបភាព hero យើងមួយមកណាហើយយើងខមមិនខាងក្រោមនឹងមកណាហ្នឹងហើយអីរឿងទី3សិនរូបភាពដែលយើងបានแชร์នឹងចូលមកក្នុងឆាតពេកវាមកនេះចុចនេះមកប៉ុន្តែកន្លែងចុចទី1មាន2លក្ខខណ្ឌណាលក្ខខណ្ឌទី1គឺយើងត្រូវជា top fan ហើយលក្ខខណ្ឌទី2យើងបានចូលក្រុមពួកហើយនេះដល់ពេលនេះចុច view ឡើងនេះមកអញ្ចឹងបើចេញបែបនេះមានអ្នកទាំងអស់គ្នាបានចូលក្រុមពួកហើយប៉ុន្តែបើចូលមកដល់ក្នុងនេះមានពាក្យចាញ់នឹងអត់បានចូលទេព្រោះពេលបច្ចុប្បន្នក្រុមមួយនេះវាដាក់ជា private ក្រុមហើយអញ្ចឹងមានថាមិនចេះទៅចូលបានព្រះប្រាស់ទេលុះត្រាតែជាប្រភេទមានថាយើងចូលហើយវា invite យើងណា accept យើងទទួលបានចូលរួចណាអញ្ចឹងណាអានឹងកន្លែងនឹង2លក្ខខណ្ឌណាអញ្ចឹងមកខលក្ខខណ្ឌណាមួយគឺយើងអត់ទទួលបានទេហើយនៅក្នុងនោះមានដូចជា sunny ដូចជាមាន slap មានអីដែរឬមាន point សម្រាប់ upkin min ណា point online ណាហ្នឹងហើយមានអាយធីមមួយចំនួនដែរប៉ុន្តែខ្ញុំមិនទាន់បានបើកដែរសារកូដខ្ញុំយកមកបានមកកូដដែរទឹកលក់និយាយស្មោះត្រង់ទៅមិនដឹងអត់បានលេងទេហេរ៉ូបានមានអ្នកទិញអាយធីមឯងទៅចុះទេឡានទៅប៉ុណ្្នឹងតែបើសួរលេងអត់បានលេងទេណាអញ្ចឹងក្រុមលក្ខខណ្ឌវា2 3លក្ខខណ្ឌហ្នឹងអញ្ចឹងលក្ខខណ្ឌទី1គឺ top fan ទី2គឺចូលក្នុងក្រុមនេះរួចហ្នឹងហើយហើយទី3គឺយើងធ្វើការ share ហើយទី4នេះ share ហើយនឹងផុសរូបមកយើងចូលក្នុង comment ហើយទី4ទី3គឺយើងឆាតចូលក្នុងเพจអញ្ចឹងឆាតនេះខ្ញុំឆាតរួចហើយយើងមើលបានណាអឺនេះយើងដាក់មកនេះឃើញហាយកូដ top fan ហ្នឹងទៅយើង clean scot យើង clean scot អារូបកាលនេះមកប៉ោណារួមជាមួយរូបយើងចូលក្រុមមកប៉ោទៀតហ្នឹងហើយបន្តមកទៀតអឺ sorry ដោយសារខ្ញុំនេះខ្ញុំឆាតតាមទូរស័ព្ទអាកន្លែងទូរស័ព្ទវាមានដាក់លេខកូដយើងវាលេខកូដចូលអាឡៃឆាតឡៃនេះមិនរូឡៃដតឃើញទេតែយកចុចឡៃនេះមិនឃើញទេឃើញទេអញ្ចឹងបែបនេះមកយើងទទួលបាន top លេខកូដ top fan នោះវិញហើយហើយលេខកូដនេះបើករួចហើយអត់ចាំបាច់មើលទេហ្នឹងហើយអញ្ចឹងលក្ខខណ្ឌអត់ជាពិបាកទេទី1គឺនេះគឺយើងផ្ញើរូបដែលយើង comment នេះនេះរូប comment ខ្ញុំ comment នេះហើយទី2គឺយើងបានចូលក្រុមរួចណាហើយទី3នេះយើង share ជា public អញ្ចឹងណាអញ្ចឹងបានយើងទទួលបានកូដតែប៉ុណ្្នឹងហើយហើយក៏មានអ្នកខ្លះណាក៏ឆាតមកខ្ញុំសួរចែកចុះហើយខ្ញុំអត់បាននេះផងខ្ញុំអត់បានខ្ញុំអត់បាន top fan ផងហើយខ្ញុំគ្រាន់តែចង់ចូលក្នុង group រួចហើយហើយបាន share នឹងឲ្យបានថតរូបផុសឲ្យ GM នឹងមើលហើយក៏ទទួលបានកូដដែរអានេះខ្ញុំអត់ដឹងដែរណាអ្វីដែលសំខាន់ជាងគេគឺថាលក្ខខណ្ឌវាមាន3នឹងប៉ុន្តែបើផ្សេងពីនឹងទៀតអត់ច្បាស់ដូចគ្នានឹងហើយហើយចំពោះអាកូដនេះខ្ញុំក៏បានផុសលក់ដែរនិយាយទៅខ្ញុំលក់$5ដុល្លារប៉ុន្តែខ្ញុំមិនលក់តែមួយកូដទេដោយសារខ្ញុំហ្វ្រីអាកូដក្បាលសាននេះមួយទៀតនេះលេខកូដបែបនេះ
vậy bây bạn tới dựng bàn bà sẵn đi mui bàn đi mui bàn đi mui anh đi mui tiết nâng anh đi anh có ba sẵn đi mình chơi thả bàn thế anh đi được xa nhầm lộ thì point thế hay thằng bất nhầm tao ao tuần nè là có tên thì point với nhầm tại nhầm ao tới tục mui bao hôm nay và tại bây bài bán vô mà ad với chỗ mà nít tao được xa nhầm so thả mui được lại thế nâng này. โอเคเนี่ยต้องนี่จังจำพวกการรีวิวระเบียบในการโยกดท็อปแฟนหนึ่งไงยังอาจโฟลว์ตามวิดีโอยามานหนึ่งไงให้ยี่จังกราฟติดมาแยกได้ยังละทีพอยหนึ่งบาทติดแต่ซาสัวดับปะเมียนการเอเรอร์ชันแต่ปอนต์ตอนหนึ่งการละทีพอยให้การเอเรอร์นี่วิ่งเมียนปะปอนต์ตัวเลือกเกมเตะแต่ซาเกมยังไงเล่นบ้านปัตตานีท่าบาสันเนกาในยังละทีพอยบ้านเดียปะปอนต์ตัวเลือกกาบีไลท์ที่มาชนวนยังตัวกาที่พอยน์ใบติงนักลองสอบไอทีมลองสอบจังนะนะนึงไงพอได้บาสูแต่ปะปอลแต่เลอเฮโร่อัดอัดปะเต้นึงไงสมมติเราดาสมุทรธรรมนานี่ไปอีกนี้โอเคเนี่ยตอนนี้จังยำรีวิวมีปันนึงนะให้บะเมียนไอคอชโกงไอทูกากับบ้านบ้านไอยัยสมาร์ตตรังต้องยำมาสบานเล่นเต้ระบบการเงินจะได้นะนึงไงโอเคอ่ะก่อนบ๊ายบาย